ត្រុតស្សិកជនជាទីគោរពយើងងាកមកទទួលជ្រាបជាមួយនឹងព័ត៌មានដ៏គួរឲ្យចាប់អារម្មណ៍ថ្មីជាបន្តគឺប៉ពាន់ទៅនឹងកំពូលមហាសេដ្ឋីលំដាប់ពិភពលោកគឺលោក Elon Musk បើតាមប្របាយការណ៍ដែលបានចេញផ្សាយនៅថ្ងៃពុធសប្តាហ៍នេះបានឲ្យដឹងថានាយកប្រតិបត្តិក្រុមហ៊ុនផលិតរថយន្តអគ្គិសនី Tesla គឺលោក Elon Musk អាចនឹងទទួលបានប្រាក់ប្រមាណជា7000លានដុល្លារអាមេរិកបន្ថែមទៀតពីក្រុមហ៊ុន Tesla ខណៈដែលម្ចាស់ភាគហ៊ុនចង់ឃើញទួលលេខនៃការលក់រົດยนต์មានការ ឡើងទៅដល់គោលដៅដែលបានកំណត់សម្រាប់ឆ្នាំ2021របាយការណ៍មួយដែលត្រូវបានចេញផ្សាយនៅថ្ងៃពុទ្ធសប្តាហ៍នេះបានឲ្យដឹងថានយោបាយប្រតិបត្តិក្រុមហ៊ុនផលិតរថយន្ត Agisni Tesla គឺលោក Elon Musk អាចនឹងត្រូវទទួលបានទឹកប្រាក់ប្រមាណជា7000,000ដុល្លារអាមេរិកបន្ថែមទៀតពីក្រុមហ៊ុនមួយនេះខណៈដែលម្ចាស់ភាគហ៊ុនចង់ឃើញតួលេខនៃការលក់រថយន្តសម្រាប់តាមគោលដៅនៅឆ្នាំ2021 យោងតាមការចេញផ្សាយរបស់សារព័ត៌មាន Reuters នៅថ្ងៃទី27ខែមករាឆ្នាំ2021បានឲ្យដឹងថាលោក Elon Musk ដែលជាម្ចាស់ភាគហ៊ុនធំនៅក្នុងក្រុមហ៊ុន SpaceX មិនទទួលបានប្រវត្តិពីក្រុមហ៊ុន Tesla ឡើយតែលោកសម្រេចចិត្តទទួលបានយកគន្លឹះថវិកាជំនួសពីក្រុមហ៊ុន Tesla ដែលនឹងបដិសេធលោកនៅពេលដែលក្រុមហ៊ុនសម្ aric បានគោលដៅនៃការលក់តាប់តែកាលពីឆ្នាំ2020ក្រុមហ៊ុន Tesla លក់រົດយន្តមិនបានទៅដល់គោលដៅដែលបានកំណត់ក្ដីក៏ ប៉ុន្តែភិយហ៊ុននិងក្រុមហ៊ុន Tesla ផ្ទាល់បានសម្រេចបដល់រង្វាន់លើកទឹកចិត្តដល់លោក Elon Musk ដដែលព្រោះថាទួលលេខនៃការលក់ គឺកាលឡើងចិត្តដាល់កូដៅខណៈដែរពិភពលោកទាំងមូលបានជួបនៅវិបត្តិ COVID-19 ក្រុមហ៊ុន Tesla អាចនឹងផ្តល់ជម្រើសសម្រាប់លោក Elon Musk ដោយអនុញ្ញាតឲ្យទិញហ៊ុនរបស់ក្រុមហ៊ុន Tesla ចំនួន8.4លានហ៊ុនក្នុងតម្លៃ70ដុល្លារអាមេរិកក្នុងមួយហ៊ុនខណៈដែរតម្លៃទូទៅ889ដុល្លារអាមេរិកក្នុងមួយហ៊ុនដែលនាំឲ្យលោក Elon Musk នឹងទទួលបានប្រាក់ចំណទានបន្ថែមទៀត35,000លានដុល្លារ រដ្ឋទទួលបានកញ្ចប់ថវិកាពិសេស1.7ពាន់លានដុល្លារអាមេរិកក៏បញ្ជាក់ផងដែរថាបច្ចុប្បន្ន Tesla បានក្លាយជាក្រុមហ៊ុនជួញដូរហ៊ុនជាសាធារណៈមានដំឡៃខ្លួនថ្លៃបំផុតទី5នៅក្នុងប្រវត្តិសាស្ត្ររបស់អាមេរិកដែលមានប្រាក់មូលធនសរុបដល់ទៅ843ពាន់លានដុល្លារ